ទស្សនកិច្ចនៅចិទីក្រុងជាបន្តតទៅនេះសម្ដីលោកណានៀងទៅទัวជ្រាបនៅព័ត៌មានក្នុងស្រុកថ្មីមួយដោយសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានចែងសារលិខិតនៅក្នុងឱកាសទិវាកម្មវិធីបញ្ញាពិភពលោកឆ្នាំ2022ដែលទិវានេះរៀបចំធ្វើឡើងនៅថ្ងៃទី26ខែមេសាជារៀងរាល់ឆ្នាំ សម្ដេចឯកឧត្តមហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានចេញសាលិខិតនៅក្នុងឱកាសទិវាកម្មិសិទ្ធិបញ្ញាពិភពលោកឆ្នាំ2022ដែលរៀបចំឡើងនៅថ្ងៃទី26ខែមេសាជារៀងរាល់ឆ្នាំនេះបើតាមសាលិខិតដែលបណ្ដាញព័ត៌មាន Freshnews ទទួលបានទិវាកម្មិសិទ្ធិបញ្ញាពិភពលោកត្រូវបានបង្កើតឡើងដោយអង្គការកម្មិសិទ្ធិបញ្ញាពិភពលោក WIPO ដើម្បីលើកកម្ពស់ការយល់ដឹងអំពីរបៀបដែលប៉ាតង់ការរកសិទ្ធិពាណិជ្ជសញ្ញានិងការរចនា មានឥទ្ធិពលលើជីវិតប្រចាំថ្ងៃនិងដើម្បីអបអរសាទរការច្នៃប្រឌិតនិងការចូលរួមចំណែកដែលធ្វើឡើងដោយអ្នកបង្កើតនិងអ្នកច្នៃប្រឌិតនៅក្នុងការអភិវឌ្ឍនៃសង្គមជុំវិញពិភពលោកនៅថ្ងៃទី26ខែមេសាជ្រើសរើសជាការប្រិឆេទសម្រាប់តិវីកម្មសិទ្ធិបញ្ញាពិភពលោកព្រោះវាស្របទៅនឹងការប្រិឆេទដែលអនុសញ្ញាស្ដីពីការបង្កើតអង្គការកម្មសិទ្ធិបញ្ញាពិភពលោកចូលជាធរមាននៅក្នុងឆ្នាំ1970 WIPO ត្រូវបានបង្កើតឡើងនៅថ្ងៃទី14ខែកក្កដាឆ្នាំ1967ដើម្បីផ្សព្វផ្សាយនិងពាណិជ្ជកម្មសិទ្ធិបញ្ញា IP នៅទូទាំងពិភពលោកដោយកិច្ចសហប្រតិបត្តិការជាមួយនឹងបណ្ដាប្រទេសក៏ដូចជាអង្គការអន្តរជាតិនានា កត្រមដើមឆ្នាំ2022 WIPO មានរដ្ឋសមាជិកចំនួន193ហើយសកម្មភាពរួមមានការរៀបចំវេទិកាដើម្បីពិភាក្សានិងរៀបចំច្បាប់ IP អន្តរជាតិនិងគោលនយោបាយការផ្តល់សេវាសកលដែលចូលឈ្មោះនឹងការពី IP នៅក្នុងប្រទេសផ្សេងៗគ្នា។ ការដោះស្រាយចំនួន IP ឆ្លងដែនជួយភ្ជាប់ប្រព័ន្ធ IP តាមរយៈស្តង់ដារ RFC សន្តាននិងហេដ្ឋារចនាសម្ព័ន្ធនិងប្រើប្រាស់ជាមូលដ្ឋានតិនន័យយងទូទៅលើបញ្ហា IP ទាំងអស់ សម្រាប់កម្ពុជាកើចូលរួមជាមួយនឹងអង្គការ WIPO នៅក្នុងឆ្នាំ1995បន្ទាប់ពីការបដិញ្ញាចាត់នឹងក្នុងការអនុម័តច្បាប់សំខាន់សំខាន់មួយចំនួនរួមទាំងច្បាប់កម្មសិទ្ធិបញ្ញាជាតិនិងប័ណ្ណបញ្ញត្តិពាក់ព័ន្ធមួយចំនួនក្រោយចូលរួមបាន2ឆ្នាំប៉ុលគឺនឹងឆ្នាំ2022រាជរដ្ឋាភិបាលកម្ពុជាក៏បានសម្ដែងអនុស្សរ៍បង្កើតនាយកដ្ឋានកម្មសិទ្ធិបញ្ញាក្រោមក្រសួងពាណិជ្ជកម្ម កម្មវិធីនេះឧបត្ថម្ភដោយបុរី Golden Park បុរី Golden Park កម្ពុជា The Natural ស្រស់ស្រឡះធម្មជាតិ